ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិសេចក្តីប្រកាសព័ត៌មានឯកឧត្តមអបនាយករដ្ឋមន្ត្រីនិងអញ្ជើញធ្វើជាសហប្រធានកិច្ចប្រជុំគណៈកម្មការចម្រុះកម្ពុជាហ្វីលីពីនសម្រាប់កិច្ចសហប្រតិបត្តិការទ្វេភាគីនៅទីក្រុងម៉ានីលឯកឧត្តមសុកចិនដាសុភីអបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជានិងដឹកនាំគណៈប្រតិភូអញ្ជើញចូលរួមកិច្ចប្រជុំលើកទី4នៃគណៈកម្មការចម្រុះកម្ពុជាហ្វីលីពីនសម្រាប់កិច្ចសហប្រតិបត្តិការទ្វេភាគីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី27-28ខែសីហាឆ្នាំ2024នៅទីក្រុងម៉ានីលតបតាមការអញ្ជើញរបស់ឯកឧត្តមអេរិកអេម៉ាណាឡូរដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋហ្វីលីពីនកិច្ចប្រជុំនេះនឹងធ្វើការតាមដាននិងពិនិត្យឡើងវិញនូវវឌ្ឍនភាពនៃការអនុវត្តកិច្ចព្រមព្រៀងដែលបានឯកភាពក្នុងកិច្ចប្រជុំលើកទី3នៃគណៈកម្មការចម្រុះកម្ពុជាហ្វីលីពីនសម្រាប់កិច្ចសហប្រតិបត្តិការទ្វេភាគីកាលពីឆ្នាំ2021និងដាក់ចេញផែនការសកម្មភាពថ្មីដើម្បីបន្តពង្រឹងទំនាក់ទំនងដ៏យូរអង្វែងរវាងប្រទេសទាំងពីររដ្ឋមន្ត្រីទាំងពីរក៏នឹងពិភាក្សាអំពីការវិវត្តក្នុងតំបន់និងបញ្ហាអន្តរជាតិដែលជាផលប្រយោជន៍និងកង្វល់រួមផងដែរក្នុងឱកាសទស្សនកិច្ចនេះឯកឧត្តមអបនាយករដ្ឋមន្ត្រីនឹងជួបសម្ដែងការគួរសមជាមួយឯកឧត្តមហ្វឺឌីណាន់រ៉ូម៉ូអែលដេសម៉ាកូសជេអបប្រធានាធិបតីនៃសាធារណរដ្ឋហ្វីលីពីននិងអញ្ជើញចូលរួមកម្មវិធីអាហារថ្ងៃត្រង់ដែលរៀបចំឡើងដោយលោកជំទាវសារ៉ាឌូទើតេអនុប្រធានាធិបតីនៃសាធារណរដ្ឋហ្វីលីពីន។